សួស្តីបងប្អូនថ្ងៃនេះបាញ់ហយទៀតហើយអូនបរិញ្ញបាញ់ហយទៀតហើយសោមិញកំងសោមិញភីសាឥឡូវបាញ់ហយទៀតអូនបរិញ្ញគ្រប់ទឹកហ៎ណែបងប្អូនមកត្រូវការបាញ់ហោបាញ់ហយអីតាក់ទងអូនបរិញ្ញបានមកកញ្ចប់5,000មកកញ្ចប់5,000សេវាដល់ទេណែអ្នកលក់បងប្អូនតើកាយអាចកំងបានមកមកមកកញ្ចប់5,000ឆ្ងាញ់ហ្នឹងបាញ់ហួយនេះបងប្អូនទឹកច្រឡុចជាពិសេសទឹកច្រឡុចហូបទេហូបរាប់ហូបទៅឆ្ងាញ់ហ្នឹងបានតែញអូនមួយរិនដាក់បួងទៀតហើយតំណងមិនអាចសល់ឲ្យប៉ាទៀតទេប៉ាសំអាញ់លេខភីសាមកនេះឡើងអស់លេងនេះបាទវ៉ាវបាញ់យោងាញ់យោអូនងាញ់យ៉ាបាញ់ហួយពីណាអូនបាញ់ហួយពីណាបាញ់ហួយអ៊ំហ៎អូខេបងប្អូនតើការបាញ់ហួយអីអីអាចទាំងកែវហ៎អាចកំងបាននេះមានតាំងសយបងប្អូននេះសយមានសាច់ទៀតសយសាច់3ជាន់លោកអូនបូរិនឈ្មោះញុកឈ្មោះញុកបូរិនអត់ចេះញ៉ាំបន្លែញ៉ាំតែបាញ់ហយអស់បាញ់ហយមើលទៅហើយបាញ់ហយអស់នៅបន្លែម៉ាក់វាបន្លែហើយបន្លែហ្នឹងឯងកុំឲ្យកូនញ៉ាំបាញ់ហយទៅអូអាយ៉ាញ៉ាំបួញ៉ាំស្រួលកូនញ៉ាំញ៉ាំស្រួលកូនណាមួយមួយយ៉ាត់អួលកូនសំណប់អូនណប់នៅផ្ទះគីមណាតោអូនណប់នៅផ្ទះគីមណាត្រូវអូអាអានថាមកណប់ហើយណាណប់នៅផ្ទះគីមមកអាក៏ធ្វើមែវមែវទៅញ៉ាំតែខោកែវអូស្បាត់មួយតែណាឥឡូវយកកែដែរយកពេជ្រមកទៅដាក់ពេជ្រចំរើជូរីចោជូរីឆ្មាវាចង់ស៊ីមួយអូនបរិញ្ញណោះអូនដាក់សយសយនោះអូនឆ្ងាញ់ទេសយស្អីក៏ឆ្ងាញ់ដែរមាត់នោះមាត់នងស្អីក៏ឆ្ងាញ់ដែរចេះញ៉ាំអានេះហ្នឹងអាឡាគេញ៉ាំទុកម៉ាក់គាត់ទៅយ៉ាម៉ាក់ដាក់ម៉ាត់ដែរឃើញតំណងពេកណាតាមួយណានីញ៉ាំមកកូនឯងញ៉ាំមកឆ្អែតសិនណាចាតតាយកចាក់ឲ្យអូនផងយកតាក់ឲ្យផងយកតាក់អូនឈាមតាយណាអូនស្មៃយុតាផងស្មៃណាមួយអីយុ
ចកាស្វាយតបបោយហូមអីអាយយកទៀតទៅមិនចាប់កោបានណាមិនចាប់កោមិនចាប់កោណាខ្ញុំក៏បានណាខ្ញុំឲ្យលើសចំណុះតែលើសចំណុះតែចំណុះដេចបាទទៅពីពីបាទទេដែរខ្ញុំមកលើពីពីបហើយកូនរៀនផងអីផងឥឡូវមិនតែមួយណាពីរអូនចាញ៉ាំបាយអូនញ៉ាំមិនកើតទេបន្លែហ្នឹងឲ្យម៉ាក់ញ៉ាំចាំស៊ីឡាហើយវិញតាមប្រតិទិនឆ្នាំបើអ្នកទៅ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 យកមកខ្ញុំមកយកខ្ញុំដាក់ចឹងមេរូបតាំងនេះហ្នឹងយកផែអង្គុយអានេះវាលើកចាញ់ពីឡាំងហ៎ដល់ហើយវាពំយកទៅដាក់ទៀនណាខ្លាចយើងយកទៅបាត់ហ៎ខ្មានខ្មានអត់បាត់ណាស់ណាស់ដល់វត្តទីឥឡូវខ្មានដល់កន្លែងដឹងបាត់ដឹងវាទៅព្រៃដឹងគេវាយអីខ្ញុំខ្លាចគេស៊ីទៅពួកធាត់ណាហ៊ឹមបណាត់គ្នាទៀតហ៎តាមមកបាត់ម្សាអីបាត់ម្សាមកវិញអើវាមានសានទៀតអើមកហើយទៅចូលឆ្នាំដែរអូកាន់ទៅចូលឆ្នាំហ្នឹងណាកូនអញមកពីវាដើរទៅជិះច្បាក់បដាច្បាក់ពីច្បាក់ឆ្កែហ្នឹងបាផាត់ទៅកូនចូលវាចូលទៅកូនញ៉ាំបាទអូនចង់ទិញទៅញ៉ាំបាទចោះជួយរីចោះចោះជួយរីដាក់ឲ្យម្ដុំដាក់សយោឲ្យម្ដុំអឺឆ្មាខ្ញុំថែស្អាតស្អាតណាម៉ាំទីម៉ាអេសអារឲ្យខ្មៅវារងលងណាលងហើយមានរបៀបពូចពូចឆ្មាខ្ញុំមានរបៀបហ៎បោះតែផ្ទះម្ចាស់មានរបៀបអាសត្វក៏មានរបៀបដែរសាច់ក៏ហូបស៊ីមានរបៀបផ្កល់ទេដាក់ឲ្យស៊ីស៊ីផងដាក់ឲ្យស៊ីស៊ីទៀតនំដៃខ្ញុំចានឆ្មាចាក់ចោលទៅលាងគ្រូទៀតអូគាត់ថាគាត់ចាំអាណិតវាយកវាមកឲ្យឡើងជប់ឲ្យចេះឲ្យវាវាកាំអញ្ចឹងអាប់ទៀតបាក់ទៀតគេអាណិតអញមានអាស្លាប់វាទៅតែឯងតាមស្អីគាត់ចង់និយាយថាគាត់ចាំចង់ឲ្យបាក់ទៅមានអាណិតវាណាបានឆ្មាក្នុងផ្ទះមួយវាអត់កដោដូចខ្ញុំមានកដោទេមានរត់មួយមួយតែស្ងាត់ដូចមិនសើញ៉ែញ៉ាយទេយូរយូរឃើញរត់មួយរត់មួយនោះក៏អស់ដែរខ្ញុំប្រាប់ផ្ទះខ្ញុំកលាណាប៉ុន្តែឆ្មានេះសម្លៅខាំស្អីខាំដល់ចេញមកខាំអស់ពួយចាំមើលលុបខាងម៉ែណាវាខំណាស់របស់ប្តីហ្នឹងអាតាគីម៉ាវ៉ៃវីម៉ាយកម៉ាមួយតែចាំមកអីវីមួយចឹង
អានតាឲ្យណាឲ្យវាណៅឲ្យវានេះវាហត់ហើតយកទៅចាក់កើតទេបាក់ខ្មៅហត់ហើតវាស្ទួតហ៎ចិត្តអស់ហើយមកផ្អប់នៅនៅទៅប្រហែលច្វាយទៀតអស់តាមអំបិលទៀតហើយនេះយកអំទៀតទៅអេអបអីនូនទិញមន់គេមួយខ្ញុំស៊ីបាយស៊ីបាយកើតមិនថ្ងៃខ្ញុំស៊ីបាយអត់តែចាញ់ខ្លួនមួយទៀតចាញ់ស្អីមន់ឆាវមន់ច្រើនមន់ពធីហ៎មន់នោះខ្ញុំសើស៊ីចាខ្ញុំស្ដាយបើចង់ឲ្យទិញមន់ឆាវយកមកកាប់ឆាដូចខ្ញុំខ្ញុំចង់ហូបចង់នោះមន់ឆ្អិនហ៎មន់ឆ្អិនមន់គេពងហ៎យ៉ាងទៅទៅគេថាទៀតគេជឹងចាខ្ញុំចង់កាប់ឆាដូចខ្ញុំឆាឆាណែអាចអិនប៉ុណ្ណោះកាប់ឆាបានឆាងំងៅទេឆាគួរលក្ខ័យអីខ្ញុំឆាគួរលក្ខ័យដាក់ស្លឹកពូជសោចអានេះខ្ញុំលក់ដែរបងហ្នឹងថាក់មុំខ្ញុំឡើងមកខ្ញុំណាអូនខ្ញុំឲ្យចាំចូលទៅខ្ញុំតែនោះថាក់មុំតែរៀងមានថាក់មុំទៀតសេនៀងថ្ងៃមុនគេយកមកលក់អីគេលក់ចកោមចកោមណាអឺមកកន្លោ30000ណាមកកន្លោ30000យើងយកមកពូទឹកលក់ឯងខ្ញុំពូបានមើល30000ពូទៅបានកន្លះកន្លះលីត្រអូចាំមកលីត្រ30000ដូចគ្នាបើស្អាតថាយើងយកកើងចឹងវាសុទ្ធហើយតែខ្ញុំថាបើមានពូនំបើមានខ្ញុំទិញបានស្អាតហើយជម្រាបលាបងប្អូននៅនៅទេនៅទេអើមកឃើញញ៉ាំទឹកអីគេឆោបអីគេទុកមានឃ្លៀនតាក់ឃ្លៀនតាក់ហ៎ស្មានមកទុកប៉ុណ្ណឹងឲ្យប៉ាអាហ្នឹងវាដែរហូបវាអីវាដែរហូបវារបស់ញ៉ាំតាញ៉ាំប៉ាហ៎ប៉ាប៉ាញ៉ាំប៉ាមកច្រឡប់ញ៉ាំទៅកូនឯងញ៉ាំមកឆ្អែតប៉ាឯងតែបន្លែហ្នឹងបានហើយនេះប៉ាចាំញ៉ាំបន្លែនេះទឹកត្រីឆ្ងាញ់ក្នុងអីតាមួយអាននេះតាមួយអាននេះតាមួយអាននេះតាញ៉ាំអាននេះញ៉ាំខកញ៉ាំតាអាមួយនេះអូនញ៉ាំអោយបានយូរអានោះណាអោយញ៉ាំឆ្អែតកុំអោយញ៉ាំរួចរនំអីទៀតហ៎ខ្ញុំខ្ញុំទិញគេកន្លងកន្លះយ៉ាងពូបានលីត្រលីត្រកាក់មុំចុំណ៎ៗអានេះអានេះមកដបពេលនេះហើយបានមកដបពេលនេះអានោះអីអាយទិញចាំអាអាប៉ះតាក់ហ្នឹងខ្ញុំទិញហ្នឹងវាស្ងួតដែរយកជិះមើលអូបកើងចេះចង់និយាយថាអាខាទូទូប៉ិប៉ិនកុំយ៉ាអាទូខាតណានេះប៉ិននេះប៉ុន្តែក៏មានវាមិនមែនមិនមែនធ្លាក់ស្លឹកមកអញ្ចឹងណាវាជក់នៅរុំនៅដើមឈើអញ្ចឹងនៅបកើងនោះប៉ុន្តែទីនេះយកមកតែដាប់ហើយអូនចែកទេដាក់ដើមខ្លួនតែញ៉ាំមកចែកទេប៉ាញ៉ាំឯងញ៉ាំល្ងាចល្ងាចរៀបដេកអញ្ចឹងដាក់ឲ្យប៉ាឥឡូវទឹកជិះអស់សម្រាប់ស្ងអឺអើបើឈប់ញ៉ាំបាយបាយបងប្អូន